Ok, so đây bọn đã sẵn sàng phía sau khởi thằng này bạnថ្ងៃនេះលោកគ្រូនឹងលើកយកនៅមេរៀនថ្មីមួយដែលតទៅនឹងសំឡេងភាសាអង់គ្លេសថាតើអក្សរអង់គ្លេសនីមួយៗនៅក្នុងភាសាអង់គ្លេសហ្នឹងវាស្មើនឹងអក្សរអីជាភាសាខ្មែរដោយដែលលោកគ្រូបានដាក់ចំណងជើងថាចំណាំនៅតួអក្សរទាំងអស់នេះបងប្អូនលែងពិបាកនៅក្នុងការអានទៀតហើយបាទអញ្ចឹងមេរៀនមួយនេះលោកគ្រូគិតថាវាពិតជាមានសារៈសំខាន់ណាស់សម្រាប់បងប្អូនអ្នកសិក្សាភាសាអង់គ្លេសដំបូងដែលមិនទាន់ចេះអានអញ្ចឹងដើម្បីឲ្យជាច្បាស់ថាតើមេរៀនហ្នឹងវាសំខាន់យ៉ាងណានោះតោះយើងចូលទៅសិក្សាទាំងអស់គ្នាបាទអក្សរអង់គ្លេសដំបូងគឺអក្សរ A បាទ A គឺស្មើស្រៈ A ស្រៈ A ស្រៈ A បាទអញ្ចឹងបងប្អូនត្រូវតែកត់ចំណាំថាអក្សរ A គឺវាស្មើស្រៈ A ស្រៈ A និងស្រៈ A អញ្ចឹងនៅក្នុងការរៀនសូត្របងប្អូនដើម្បីឲ្យឆាប់ចេះងាយចាំចេះហើយចេះបានយូរគឺបងប្អូនត្រូវតែសរសេរដាក់ក្នុងសៀវភៅផងបាទអាចមើលបណ្ដាសរសេរបណ្ដាហើយបើសរសេរមិនទាន់ទេបងប្អូនអាច skip វាចុច skip វាសិនទៅមានន័យថាយើងចុចឈប់វាសិនយើងសរសេរហើយចាំយើងចុចទៅបន្តទៀតព្រោះយើងមើលម្ដងហើយថ្ងៃក្រោយយើងចង់រំលឹកអីគឺយើងអាចមើលតាមវីដេអូនឹងទៀតក៏បានឬបងប្អូនសរសេរហើយមើលតាមសៀវភៅក៏បានដែរអញ្ចឹងបាទម្ដងទៀត A ស្មើស្រៈ A ស្រៈ A ស្រៈ A ឧទាហរណ៍ apple apple អញ្ចឹង apple គឺយើងប្រែថាផ្លែប៉ោមបាទម្ដងទៀត A ស្មើស្រៈ A ស្រៈ A និងស្រៈ A បាទអក្សរបន្ទាប់គឺអក្សរ B ដែលស្មើនឹងអក្សរ B បាទឧទាហរណ៍ boy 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 ប្រែថាក្មេងប្រុស boy ក្មេងប្រុស B ស្មើអក្សរ B អក្សរបន្ទាប់គឺអក្សរ C ដែលស្មើអក្សរ K ឬក៏អក្សរ S ឧទាហរណ៍ cat cat ប្រែថាឆ្មា cat ឆ្មា cat ឆ្មាបាទ C ស្មើអក្សរ K ឬក៏អក្សរ S បាទមកអក្សរបន្ទាប់ទៀតគឺអក្សរ D D ស្មើអក្សរ D ឬក៏អក្សរ D បាទយើងមើលឧទាហរណ៍ dog dog ប្រែថាឆ្កែ D ស្មើអក្សរ D ឬក៏ D dog ឆ្កែបាទមកអក្សរបន្ទាប់ទៀតគឺអក្សរ E E ស្មើស្រៈ E ស្រៈ I ឬក៏ E ឧទាហរណ៍ elephant elephant ប្រែថាដំរី elephant ដំរី E ស្មើស្រៈ E ស្រៈ I ឬក៏ E F F ស្មើហជើងវ F ឧទាហរណ៍ friend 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 ប្រែថាមិត្តភក្តិ friend មិត្តភក្តិ F ស្មើហជើងវ G G ស្មើហជើងកឬក៏អក្សរច ឧទាហរណ៍ girl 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 ប្រែថាក្មេងស្រី girl ក្មេងស្រី G ស្មើហជើងកឬក៏អក្សរច H H H ស្មើអក្សរហឬក៏ហបាទយើងមើលឧទាហរណ៍ happy happy ប្រែថាសប្បាយរីករាយយើងអានថា happy happy សប្បាយរីករាយ H ស្មើហឬក៏ហ I I ស្មើស្រៈ E ឬក៏ស្រៈ I ឧទាហរណ៍ in in ខាងក្នុង in ខាងក្នុង
I ស្មើស្រៈ x ឬស្រៈ a J J ស្មើអក្សរចឬក៏អក្សរច J ចចឧទាហរណ៍ jelly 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 ប្រែថាចាហួយ jelly jelly ចាហួយ J ស្មើអក្សរចឬក៏អក្សរច K K ស្មើកខកខឧទាហរណ៍ key បាទយើងអានថា key key គឺប្រែថាសោ key សោ K ស្មើអក្សរកខកខបាទអក្សរបន្ទាប់គឺអក្សរ L L ស្មើអក្សរ L ឬក៏ L ឧទាហរណ៍ leg leg ប្រែថាជើង leg ជើងអញ្ចឹងអក្សរ L ស្មើអក្សរ L L M M ស្មើមកឬក៏មក M ឧទាហរណ៍ mother mother ប្រែថាម្ដាយយើងអានថា mother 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 គឺប្រែថាម្ដាយអូខេអញ្ចឹងអក្សរ M ស្មើអក្សរមកឬក៏មកបាទអក្សរបន្ទាប់គឺអក្សរ N N ស្មើអក្សរ N ឬក៏ N ឧទាហរណ៍ nose nose ប្រែថាច្រមុះ nose ប្រែថាច្រមុះអញ្ចឹងអក្សរ N បងប្អូនត្រូវចំណាំគឺវាស្មើនឹងអក្សរ N ឬក៏ N nose ច្រមុះ O O ស្មើនឹងស្រៈអស្រៈអូឬក៏អឧទាហរណ៍ orange orange ផ្លែក្រូច orange ផ្លែក្រូចអញ្ចឹង O គឺស្មើនឹងស្រៈអឬក៏ស្រៈអូឬក៏អ orange ផ្លែក្រូច P P ស្មើនឹងអក្សរផផបឧទាហរណ៍ person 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 ប្រែថាមនុស្ស person មនុស្សអញ្ចឹងអក្សរ P គឺស្មើនឹងអក្សរផអក្សរផនិងប Q Q ស្មើខជើងវឬខsorry ខជើងវឬខជើងវអញ្ចឹងនេះខជើងវខ្វខជើងវខ្វបាទអញ្ចឹង Q ស្មើខ្វខ្វឧទាហរណ៍ quick quick ឆាប់រហ័ស quick ប្រែថាឆាប់រហ័សចឹងអក្សរ Q ស្មើនឹងខ្វខ្វបាទមកអក្សរបន្ទាប់គឺអក្សរ អ អស្មើនឹងអក្សររឬក៏រឧទាហរណ៍ run run ប្រែថារត់ run រត់អស្មើនឹងអក្សរឬក៏រ S S ស្មើនឹងសឬក៏សឧទាហរណ៍ sun sun ប្រែថាកូនប្រុស sun កូនប្រុសអញ្ចឹងអក្សរ S វាស្មើនឹងអក្សរសឬក៏អក្សរសឬក៏សទៅសាប់អានថាសបាទមិញបាទគឺសទៅសាប់សបាទយើងមកបន្ទាប់ទៀតគឺអក្សរ T T ស្មើនឹងអក្សរតថតថបាទយើងមើលឧទាហរណ៍ទាំងអស់គ្នា table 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 យើងប្រែថាតុយើងអានថា table table អញ្ចឹងអក្សរ T ស្មើនឹងអក្សរតថតថបាទក
បាត់ចំណាំផងបងប្អូនអរគ្នាបាទ you ស្មើនឹងស្រៈអសំយោគសញ្ញាឬក៏ you ដែលសំយោគសញ្ញានៅទីនេះគឺវាភាគច្រើនគឺសូវាសូអាអូខេយើងមើលឧទាហរណ៍ទាំងអស់គ្នានេះយើងអានថា university ប្រែថាសាកលវិទ្យាល័យតែពាក្យនេះគឺយើងអាន u អូខេ university ប្រែថាសាកលវិទ្យាល័យអញ្ចឹងអក្សរ u ស្មើនឹងស្រៈអសំយោគសញ្ញាឬក៏ u បាទអក្សរបន្ទាប់គឺអក្សរ v ស្មើនឹងអក្សរ w ឬក៏ w ឧទាហរណ៍ worry ប្រែថាណាអូខេ worry បាទអញ្ចឹងយើងត្រូវចំណាំថាអក្សរ v គឺស្មើនឹងអក្សរ w ឬក៏ w អូខេពាក្យអក្សរបន្ទាប់គឺ w ស្មើនឹង w ឬក៏ w បាទគឺដូចទៅនឹងអក្សរ v ដែរឧទាហរណ៍ worry ប្រែថាព្រួយបារម្ភ worry ព្រួយបារម្ភអញ្ចឹងអក្សរ w វាស្មើនឹងអក្សរ w ឬក៏ w បាទគឺដូចគ្នាទៅនឹងអក្សរ v បាទអក្សរបន្ទាប់គឺ h ស្មើនឹងអក្សរសឬក៏កជើងសឧទាហរណ៍ ox ប្រែថាគោឈ្មោលបាទយើងអានថា ox គោឈ្មោលអញ្ចឹងអក្សរ h គឺស្មើនឹងអក្សរសឬក៏កជើងសបាទអក្សរបន្ទាប់គឺអក្សរ y គឺស្មើនឹងអក្សរយ៉ឬក៏យ៉បាទឧទាហរណ៍ yellow ប្រែថាពណ៌លឿង yellow ពណ៌លឿងអញ្ចឹងអក្សរ y វាស្មើនឹងយ៉ឬក៏យ៉បាទហើយអក្សរ y ហ្នឹងគឺពេលខ្លះក៏វាអាចដើរតួជាស្រៈផងដែរបាទអញ្ចឹងយើងនឹងសិក្សានៅមេរៀនបន្ទាប់ទៀតបាទមកអក្សរចុងក្រោយបងប្អូនអរគ្នាបាទគឺអក្សរ z គឺសូរសំឡេងសខ្មែរគឺអក្សរសឬក៏សត្រីស័ព្ទយើងអានថាសបាទឧទាហរណ៍ zoo យើងប្រែថាសួនសត្វយើងអានថា zoo សួនសត្វអូខេអញ្ចឹងអក្សរ z វាស្មើនឹងសឬក៏សបាទអញ្ចឹងនៅក្នុងវីដេអូមេរៀននេះគឺយើងមានតែប៉ុណ្្នឹងទេហើយជាចុងក្រោយលោកគ្រូក៏សូមអរគុណដល់បងប្អូនអរគ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដាននៅមេរៀនមួយនេះជាមួយលោកគ្រូហើយជាចុងក្រោយលោកគ្រូសូមជូនពរដល់បងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់ឲ្យជួបតែសេចក្តីសុខក្តីចម្រើនហើយរៀនកាន់តែពូកែបាទហើយកុំភ្លេចជួយ like ជួយ share ឬជា subscribe នៅ channel លោកគ្រូម្នាក់មួយផងដើម្បីជាការលើកទឹកចិត្តដល់លោកគ្រូក្នុងការធ្វើមេរៀនដូចជាធ្វើវីដេអូមេរៀនចែកជូនដល់បងប្អូនអ្នកសិក្សាភាសាអង់គ្លេសបន្តទៀតបាទ